ថ្ងៃនេះខ្ញុំមានទោសធ្ងន់មានកំហុសធ្ងន់ណាស់ដែលខំធ្វើខ្លួនស្ទាយដូចកូរ៉េមិនបានជម្រាបពុកម៉ែបងប្អូនឲ្យបានដឹងមុនថ្ងៃនេះខ្ញុំបាទមានពាក្យអដែលពី3ម៉ាត់និងពាក្យដែលធ្លាប់និយាយឲ្យពី3ម៉ាត់ខ្ញុំបាទនេះគ្រឿនសូមជម្រាបសួរដល់បងពិធីករពិធីគណៈកម្មការពុកម៉ែបងប្អូនទូរទស្សនិកជនដែលបានចូលរួមទស្សនាផ្ទាល់នៅទីនេះនិងនៅតាមកញ្ចក់ទូរទស្សន៍និងទូរទស្សន៍ដែលអត់កញ្ចក់បានអត់គុំមែនក្នុងឱកាសថ្មីនេះខ្ញុំបាទនេះគ្រឿនមានចម្រៀងមួយបទសម្រាប់ជាចំណងកយើងច្រៀងតាមកយើងមិនអាចថាចំណងដៃបានទេវាខុសគ្រឿនណាគ្រឿនចាំចាំនិយាយវិស័យខ្ញុំស្រាប់អត់យល់ចាំស្ដាប់មិញដល់ឥឡូវនេះអត់អូនបើកអត់ប្រជុំមែនចាចាឥឡូវក្នុងគោលបំណងមកចង់អីច្រៀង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 នៅចម្រៀងមួយបទមានចំណងជើងថាស្រឡាញ់អូនមានអ្នកណាចូលគុកសុំទួថាកម្មវិធីមានភ្លេងតន្ត្រីសម័យមាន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 នេះនេះខាងនេះខាងនេះបាទអរគុណអូនអូនមិនអូនខាងតន្ត្រីសម័យអូនអូនមិនបាច់លេងទេអូនណាបើខ្ញុំជឿតែម្នាក់ឯងទេទោះអត់តែបាច់លេងទេមួយពីរបងឯងបងរាប់ខ្លួនឯងរាប់ស្រឡាញ់អូនស្ទើលូនទៅហើយមិនដេចឡើយអូនធ្វើឡប់ឡប់អញចង់តែងាប់មិនស្រឡាញ់បែថែមទាំងស្អប់អូនធ្វើបែបនេះរងាប់អីស្រឡាញ់អូនស្រឡាញ់ដល់គល់បងស៊ូរុងរលតតែហុយដីគ្រប់ជេលវេលាចង់ហិតក្លិនស្រីអូនចង់បានអ្វីក៏មិនខ្ចីឲ្យនៅក្នុងជាតិនេះគ្មានចង់បានអ្វីក្រៅពីអ្វីដែលគេឲ្យមិនបានពីមុខសុំហិតពីក្រោយឲ្យតាអូនឲ្យហិតរហូតបាទបទនេះមានន័យថាដូចអ្វីដែលខ្ញុំបានថាចឹងតែប៉ុណ្ណឹងអរគុណអីក៏ជំរាបសួរដល់បទហ្នឹងសម្រាប់ចុងក្រោយមកអ្នកគេអ្នកនិពន្ធដែរបទនេះជាស្នាដៃនិពន្ធរបស់អ្នកសរសេរបាទនិងជាសំនៀងរបស់អ្នកច្រៀងស្គាល់តែម្ដងបាទហើយដល់ពេលទៅចុងក្រោយចង់ចេញសលេងចែមកវិញណាម្ចាស់ដើមចាស់ដើមបាទបាទចាស់ដើមគ្រឿនជំរាបសួរលោកគ្រឿនជីនេះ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 ខាងនេះខាងនេះស្រីស្អាតអូព្រីរ៉ូលីនទេសួស្តីបងបងមិនទាន់ខ្ញុំសោះខ្ញុំគិតថាអនាគតទៅយើងយកប្តីមកយកប្រពន្ធហេតុដឹងទេចាស់និយាយកោកកោកមិនយកប្តីបើខ្ញុំធ្លាប់គេមួយគាត់ម្ដងហើយបាទទេអានេះក៏ប្រាប់នេះដល់តបុយអញ្ចឹងអត់ទេសុបាយចិត្តឲ្យប្រពន្ធមាន experience ព្រោះអីរាល់ថ្ងៃឯងយប់ឡើងមានដែរឲ្យមកចូលនឹងផ្ទះណាចូលមកផ្ទះយាមដូចសន្តិសុខហ្នឹងអញ្ចឹងមកប្រាប់អូនអូនថតរូបមុខបិទសោមទ្វារហ្មងដូចទេវតាយាមទ្វារតែឥឡូវបន្តនេះគ្រឿនដេកមួយរលីននេះមិនទៀតយល់បងយល់ហ្មងបាទវាទៅខេត្តនៅពេញបាទគេងហ្នឹងនៅនៅលបងសន្តិសុខស៊ីអីពេលបងពេលនេះទៅកាត់សក់មួយនៅខេត្តបាទទៅកម្មវិធីហ៎បានទៅកម្មវិធីដល់ពេលបងប្អូនយើងស្ដាប់មើលពេលខ្លះគិតចំមិនបានចឹងមិនទៅអញ្ចឹងតែប៉ិតនិយាយទៅគេណាត់ដឹងរឿងអញ្ចឹងទេមានតែខ្ញុំរ៉ូលីនខ្ញុំស្គាល់គាត់យូរហើយតែខ្ញុំមិនសូវរាប់អានគាត់អត់តែសូវរាប់អានបើយើងថាខ្ញុំជាប្រុសស្អាតម្នាក់ដែរចាហើយរ៉ូលីននេះបងសុំទៅមើលកាមេរ៉ាចំមនុស្សឃើញប្រុសមិនបានវាអស់ហើយប៉ុណ្្នឹងហើយអស់ហើយ តែ រ៉េ កអីបង ណែមើលខោសដាំពេជ្រទៀត អត់ទេ រាល់ដងធ្លាប់តែឃើញគ្រឿងស្លៀកអាកាចាស់ចាស់សំដែងកំ pl ែងអីតួអ្នកក្រកំសត់អីចឹង ដល់ពេលគេហ្នឹងក៏ដូចចង់មើលចង់ស្គាល់នេះ ស្គាល់ទេបង សង្ហាអូន ថ្ងៃហ្នឹងលយបងលយ មានអារម្មណ៍ចឹងហ៎? បាទ បងម៉ាច់គាត់ថាអនឯងសង្ហាដែរថ្ងៃហ្នឹងណា ខ្លាចចាញ់បង ខ្លាចចាញ់បងម៉ាច់ទេ និយាយទៅទូទៅបងទៅខេត្តគេនិយាយចឹងដែរ ថាស្អាត និយាយទៅតែខ្លួនថ្ងៃនេះគឺសំអ្នកមាន ចា ខ្ញុំហ៎ ចា ចា សំអ្នកមានហ្នឹងហើយ សំធ្វើកាជះឬមួយក៏សំធ្វើអ្នកមានតែម្ដង ស្រេចតែបងគិតទេបងគ្រាណា អូនចង់លេងជាមួយបងមួយឈុត លេងហើយស្រែខោអីវាធូ លេងឈុតមួយ អឹមត្រង់ឈុតនោះនោះឈុតនោះនោះ តងលោកតកែដេញអ្នកអំរាចេះវិទេ ឥឡូវចេះទៅ យើងលេងកាត់សក់ត្មងតែ គឺថាបងគ្រឿនឥឡូវកាត់សក់ល្បីណា ចុះបើយើងមិនបាច់កាត់ យើងបោចចោលមកសក់ហ្នឹង បើសោមផងកលីអស់ហើយចឹង ឥឡូវអូនឡើងលើឆាយណា ឡើង ដើម្បីបងម៉ែអារម្មណ៍បងឲ្យ លុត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 កាត់ ឲ្យវក់វី ឥឡូវខ្ញុំធ្វើឈុតមួយត្រង់បាយឲ្យទេវតាស្រីចេញមកក្នុងពិធីកាត់សក់ ហ្នឹងគេជាងអាយ៉ៃ បាទ ជាងអាយ៉ៃ បាទ បាទ អាយ៉ៃខ្ញុំជាងអាយ៉ៃហ្មង អីបាយហួច និយាយច្រើនសកក ទីកពីដៃហ្នឹងឆ្កែដែរ ខ្ញុំបាទលើកដៃឡើងគោរពមរៀមទាំងដំអោនសេរស័យព្រះ ឲ្យភ្លេងលេង ភ្លេង ខ្ញុំបាទលើកដៃឡើងគោរពមរៀមទាំងដំអោនសេរស័យ គោរពលោកណាំងកម្មការជាធិបតី បងទេវតា អត់តន់ហៅហោះមក ចា ទេអត់តន់ហៅទេ ចា បងទេវតា និយាយដើមមកជំរាបប្រាប់មុនផង អញញាក់ ចា អូយ មុខយើងវាប្រហែលនឹងទប់អារម្មណ៍ណា អញ្ចឹងនៅមិនឯងដូចអបសុខខ្លាំងណាស់ឯណាទៅ អឺស្អីគេមីរ៉ូលីន អាណាមីមិញ អូទេតិតាអូន អាម្ចាស់បង ហាច់មកណា ចា ជំរាបសួរបងទេវតា នៅក្នុងថ្ងៃនេះអូនដូចជាដេកទៅរស័ព្ទរសល់ខ្វល់អរាញ់ញ័រកាយាមិនដឹងមិនលេចទេ ម្ចាស់អូនកាត់ស្រែងមែនឬ? ចា បានជារស័ព្ទរសល់រមាស់ បាទ ម្ចាស់អូនកើតស្រែងគឺឆ្លងពីម្ចាស់បងដែរបងទេវតា អូម្ចាស់អូន ម្ចាស់អូននៅថាកណ្ដាលយូរហើយ ចា ព្រះថាឋានកណ្ដួក តែមានឋានហ្នឹងទេ ថាអីគេ តែឋានអីគេមិញហ្នឹង ថាករក់ អត់មានទេ មានឋានអីទេ ដើសាច់ឈាមយើងស្អាតចឹងណា សក់វែងចឹងណា ឋានអរុហ្មង សំរុំហ្មង ចា ឋានអរុ18ជាន់ ឥឡូវគេលេងទទួលអូនហើយ គេជីថែម2ជាន់ទៀត20 នៅក្រោមហ្នឹង ចា ហ្នឹងគេគេគេអញ្ជើញចឹងទៅ ឬមួយក៏យើងមានការងារទៅចុះទៅ ចា យើងធ្វើការងារឋានកណ្ដាលឲ្យច្រើនតិចទៅ ចា ដូចថាសាងបាបដូចបងឯងចឹងទៅ ចា ស្អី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 គេបាបស្អីគេបុន ចា ស្អីគេ បាបចេះមើលមួយមែនតារលឿនអង្គុយក្រោមអត់ទេ អាក្រទៅមកលើអាក្រមែនតា បាននេះខ្ញុំសុំចុះទៅវិញហើយ អរគុណ អរគុណបងគ្រឿន សម្រាប់សិន បាទ ដល់មើលរៀង អូយលេចមើលរៀងរលិនពីក្រោយទៀត បងកុំផ្លិត មើលហើយមើលហើយ ចង់និយាយថាមិនមើលហើយតាមដានចង់មានអារម្មណ៍ជាមួយ មើលហើយលេងចង់មើលមកជីវិតហ្មង